ចាសសូមគោរពនឹងជម្រាបសួរទ្រឹទ្ធីអ្នកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំរាបជូនពីព័ត៌មានកំសាន្តរីងនេះរបស់ទ្រឹទ្ធីBTV ចាសទស្សនិកជនជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅបទសម្ភាសន៍ជាមួយនឹងកញ្ញាអេរិតសារីតាដែលជាបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020ជាជាថាទស្សនិកជនភាគច្រើនប្រកាសជាចង់ដឹងពីចំណារអារម្មណ៍របស់គាត់ក៏ដូចជាភាពខុសប្លែកពីមនុស្
ចាទស្សនិកជនពុកម៉ែបងប្អូនទាំងអស់ខ្ញុំរ៉េតសារីតាបបកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020ចាទស្សនិកជនជាទីមេត្រីបានឃើញជាមួយនឹងសម្រាប់ក៏ដូចជាសមត្ថភាពរបស់បបកញ្ញាចក្រវាលកម្ពុជារបស់យើងរួចមកហើយនៅលើឆាកក៏ដូចជានៅក្នុងបណ្ដាញសង្គមជាច្រើនគឺមានការផុសនឹងសែជាច្រើនខ្លាំងមែនតើចាជាពិសេសគឺសមត្ថភាពតែម្ដងកូនច្រើនតែម្ដងចាយីតើសម្រាប់ឆ្នាំ2020នេះគឺអញ្ញាបានថា ទាំងពីលេខ1ដល់លេខ5ចាគឺពួកគាត់គឺពោពេញទៅដោយសមត្ថភាពចាគឺខ្លាំងខ្លាំងតែម្ដងចាមានសមត្ថភាពកាប់ទៅរឿងត្រៀមនេះគឺត្រៀមហីប៉ុន្តែគឺគាត់ខ្លាំងរៀងៗខ្លួនដល់ចឹងយើងគិតថាអូអ្នកណាក៏បានដែរពីព្រោះគាត់អ្នកណាគេដែលទទួលបានការគ្រប់គ្រងជាគេទទួលគាត់ធ្វើបានល្អជាងនេះគឺគាត់តំណាងប្រទេសហើយអញ្ចឹងខ្ញុំមិនទុកចិត្តទៅលើកម្មវិធីដែរចា ជាការប៉ុន្តែទស្សនិកជនជាទីមេត្រីហើយក្នុងនោះផងដែរសារីតាបង្ហាញពីចំណារអារម្មណ៍បន្តិចបានទេជាមួយនឹងអារម្មណ៍ក៏ដូចជាភាពខុសប្លែកហើយខ្លាចទៅជាបបកញ្ញាបែបនេះមានអារម្មណ៍យ៉ាងណាហើយភាពខុសប្លែកបន្ទាប់ពីជាមនុស្សស្រីធម្មតាខ្លាចទៅជាបបកញ្ញាចក្រវាលកម្ពុជាបែបនេះ ប្លែកយ៉ាងណាដែរអូយបងប្អូនប្លែកខ្លាំងមែនតើពីព្រោះយើងអត់ស្មអត់ទ្រលាប់តាមដំបូងហ្នឹងគឺយើងមានឈ្មោះជាពិធីការនីជាតួសម្ដែងទេយើងជាសិល្បៈការនីមនុស្សកាពីមុនតែនៅពេលដែលយើងខ្លាំងទៅជាបវរកញ្ញាមនុស្សមានអារម្មណ៍ថារៀងប្លែកប្លែកដូចថាយើងអត់ទ្រលាប់ទេវាអត់ទាន់ស្មមិនពាក្យបវរកញ្ញាណឡើយប៉ុន្តែអារម្មណ៍មួយនេះគឺ ខ្ញុំសប្បាយចិត្តខ្លាំងមែនតើយើងស្មានដល់ថាយើងអាចបានមកដល់ថ្ងៃនេះបងហ្នឹងហើយចាប៉ុន្តែក៏មានអារម្មណ៍មួយដែលថាសម្ពាធខ្លះៗដែរគេហៅថាជាទំនួលខុសត្រូវពីព្រោះក្នុងនាមជាបវរកញ្ញាយើងទៅក្រៅប្រទេសក្នុងការប្រកួតយើងត្រូវលើកមុខមាត់ជាតិយើងត្រូវអញ្ចឹងយើងធ្វើយ៉ាងណាយើងមានអាគេហៅថាទំនួលខុសត្រូវមួយខ្ពស់ អញ្ចឹងវាអាចយថាសម្ពាធខ្លះៗដែរហើយក៏សប្បាយចិត្តខ្លាំងដែរអូចាចាទស្សនិកជនជាទីមេត្រីហើយក្នុងនោះផងដែរក៏ចង់សួរពីការសម្រេចចិត្តនៅក្នុងការដាក់ពាក្យចូលរួមប្រកួតនៅក្នុងកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជានេះការពីដំបូងឡើយដូចជាទស្សនិកជនបានដឹងហើយថាកញ្ញារេសារីតាក៏ជាពិធីការនីក៏ដូចជាអ្នកសិល្បៈមួយរូបផងដែរមូលហេតុអ្វីបានជាសម្រេចចិត្តដាក់ពាក្យចូលរួមប្រកួតនៅក្នុងកម្មវិធីដ៏ធំមួយនេះ មូលហេតុចម្បងគេបង្អស់នោះដោយសារតែខ្ញុំឃើញថាកម្មវិធីបបកញ្ញាកម្ពុជាចក្រវាលនេះវាជាវេទិកាមួយល្អខ្លាំងមែនទែនសម្រាប់នារីខ្មែរយើងក្នុងការយកសម្លេងរបស់គាត់មកនិយាយនៅលើឆាកវេទិកាមួយនេះដើម្បីធ្វើជាសម្លេងដល់អ្នកដទៃទៀតខ្ញុំឃើញថាវាជាវេទិកាមួយដ៏មានឥទ្ធិពលដូច្នេះទើបបានជាខ្ញុំក្រៅពីធ្វើការងារជាសិល្បៈការនីខ្ញុំក៏សម្រេចចិត្តចូលនៅក្នុង កម្មវិធីមួយនេះអូយើងឃើញថាសក្តានុពលនៅក្នុងកម្មវិធីនេះគឺធំធេងខ្លាំងមែនតើអញ្ចឹងខ្ញុំសង្ឃឹមថាបន្ទាប់ពីការចូលរួមប្រកួតគឺខ្ញុំអាចលើកទឹកចិត្តដល់នារីខ្មែរដែលខ្លាំងក្លាហានចូលរួមក្នុងកម្មវិធីនេះដែរ ចាជាការពិតចាហើយក្នុងនោះឃើញថាសម្រាប់ការដាក់ពាក្យចូលរួមប្រកួតបនសារីតាគឺពីដំបូងឡើយណាអូយតើតួបានការគ្រប់គ្រងច្រើនមែនតើហើយហ្វេនៗហ្នឹងគឺសឹងតែកាលាប្រទេសទៅហើយដែលគាត់គ្រប់គ្រងជាពិសេសនៅពេលដែលកំពុងតែឡាយបន្តផ្ទាល់តែម្ដងនេះខ្ញុំឃើញលេខ 18 18 សារីតារបស់ខ្ញុំយល់ថាអីដល់ចាជាការពិតព្រោះថាធម្មតាយើងមានសម្រាប់ឲ្យមានសមត្ថភាពទៀតគឺជារៀងដល់សំខាន់ហើយទស្សនិកជនភាគច្រើនក៏គាត់ចង់ឲ្យកម្ពុជាយើងមានមុខក៏ដូចជាគេឈ្មោះរបស់កម្ពុជាយើងហ្នឹងគឺកាន់តែរីកដុះដាលនៅបណ្ដាប្រទេសជាច្រើនទៀតចាខ្លាំងជាងមួយឆ្នាំទៅមួយឆ្នាំហ្នឹងចាចាទស្សនិកជននៅក្នុងនោះប្រកាសជាចង់ដឹងដូចគ្នាជាមួយនឹងការ
tìm khuôn nơi khuôn ca dục ở vầy khá đã bây tập bằng hai nơi lời chạy ổn trả chiếc nơi bê khám bằng này. Để tông tên năng ca tìm khuôn khuôn niềm chi bảo bảo cả nhà mình rốt này bởi tế cảm chi dư rốt. Tìm chân khám bằng tên bóng sân tại dương ai dị bán tha tiếng ọc cực chùm nọc cực chung chơi á. Tăng ca đào tăng ca nỉ dây tăng ca bằng hai khuôn tăng ca tầm đẹp tầm nón bắp tập thò bắp bay này khăm ai dương tiếng ọc bóng cư nhâm năng lương cho tiếng ọc không niềm chi nỉ khăm ai mình nhạc tơ lưu về tì ca ổn tà đại chết mùi nâng tiếng bó quát xua tha ấy kia khác cứ như ai vậy thà tiếng ọt tai mà đòn chả miên chùm lứa chả bây giờ vậy đấy nhưng miên đang phẩm án cứ như lược do tay quan non tay chùm mũi chùm tiếng ọt chả miên chùm lứa chất khăng phẩm án phịa rồi đài nơi khôn cả chơi từ cài bật tay khăng bờ nó bị khăng bông nỉ ơ sum sum sùa mong mình sân một nắng chay miên chùm lứa đấy chùm lứa ấy kia chả chùm lứa chất đó đối với sinh viên một con chỉ trăng đang đối khi này chùm lứa chất nơi khôn cả bàn trâu từ khôn top ก็โดยจิกรมกฎขนมการวิธีขนมไปชาชาขนมยังอาใหญ่บานทาปฏิกรรมปุชียังคือทำไมคลังเหมือนเต้นขนมวิสัยบอกไปเนี้ยจิบเซ็ตคือขนมการวิธี Miss Universe นั่งแต่บดองจ้าบนท้ายยมนั่งปรังแปลงคำปรังแปลงเอาไปสมัครเพื่อไปผัวทาไปขันอะไรเซ็มเซ็มไหนก็มาปีบันดาปฏิเซ็มเซ็มคือซึ่งแต่คลังเมื่อสมัครแต่พี่เรียงเรียงทุนจิกรรมจังยังดังทาตาเออเป็นตอนนั้นจะสลายเนี่ยนะแค่ไหนกดเล็กโลกดมาให้สมัครแต่เพียบหล่อจริงๆแต่บางอย่างเป็นเพียบจู่แจ้คือยิ่งกระทากรุบไปขนาดนี้แล้วคือกดมีเพียบจู่แจ้บางคนตัวใดจ้ายังเหมือนคัดค้อมปรังไปเอาไปสมัครแต่เพียบยังแบบตอนเห็นยัยคือยังแบบประหารจีจีงการจ้าเดี๋ยวเติมเมื่อปีตุ่งเวอร์จานจีนกาสันจ้ายิ่งอัดเติมแจ้สันระยะไอ้บรรทัดใกล้บิดกาสกรรมเพียบบางยิ่งคือยังแบบห่างตามเดียร์นั่นจ้าที่เจ็ดท่าตื่นสนิทกิจจนได้กระปงตื่นสนากอดประกอบที่กระปงแต่หลงเพิ่มให้กอดกับกระปงแต่มีโมตนาเพียบได้การปุชิยืงคือมีเนี่ยได้มีจุดเด่นดังสมัติเพียบดังสมรรถราสาบเชิงที่โจรุ่มในขนมการวิธีดอกทมคำเดเปย์คำบุกนิพองได้จ้ายังมีสมโนชื่อบรรทบรรทบติดพองได้จ้าครนุขอช่องสู้ตือกัญญาพองได้คืนท่าบรรทบปีคลายตือจีบบอกัญญาระยะเปย์เป็นบุชนำตากัญญาหนึ่งเตรียมเอาไว้คราในขนมกาช่วยตลาดสังคมบริการแบบพิบในโครงการช่วยสังคมนะเจ้ากับปัตเตอร์จราบงปัตเตอร์มาเตะต่อสู้บางยงในโครงการวิธี Miss Universe Cambodia ปีกว่าภายมุ่งนี่คือยมเลิกยนในมาเตะต่อสู้แต่เตะตรงประเทศอันบอลมุ่งแต่เตะตรงตัวนั้นสกปรกพิบต่อปุ้ยนั้นสมบัติพิบยันเดอร์จังยมไอ้นั้นเพื่อการโจรวมจมูกสหการจมูกนั่งการเงินสังคมเซมเซนตามองการเซมเซนจิบเซ็ตคือแต่ตรงตัวนั่งวิสัยอบรมนั่งไงบองใช่เชื่อเราบองยืนตรงก็คือยืนนั่งชี้ยืนจ้องตาตามันดาขายใจลมเลยแต่ตรงตัวนั่งประเทศบอกนั่งออกนั่งไงบองเตรียมไปเฉินคือพอเราเตลเลอร์สกปรกเป็นต่อปุ๊บยังสมัครเพียบยันเดอร์จ้าบางส่วนจะไอ้ไม่พลายพลายเซนติดคือยงนั่งโจรวมได้บอกจ้านั่งไงสมดุลบรรทออตินี้จ้าจองสู้ตือซาริตาทาสำหรับกัญญาตัวกระโดดชีเคยทานในปีปัจจุบันในการปัจจัยเยอะกระปงแต่มีซ้อนแต่เพียพายขนมนุ่งผ่องได้จองดังถัดตากัญญาหนังช่วยสังคมตามระยะเอาไว้คละกระโดดชีกัญญาหนังช่วยดีรอทับพิบาลตามระยะเอาไว้คละจมวยหนังขนมเลียมชีกันยะชีบบอกกันยะจากกาแฟกัมพูชีโอ้กาแฟตัวเบียร์เสด็จนั่งสนุกบนในบ้องซวยจ้ายังเคยทาเรื่องราวที่บ้าบอยังคือบ้านเป็นตัวที่บ้านยังหล่อคลั่งเหม็นแตงโครงการช่วยตลอดไปชีโปรดยังให้ขนมเลียมชีบบอกกันยะเหมือนลูกให้ก็โดยชียังมีวิธีการมวยได้มีอติปูลคลั่งจีบได้ชีวิธีการมวยมีชูทา Miss Universe Cambodia จ้าจีมวยนั่งวิธีการมวยนั่งยังกระทายังอาเชียอติปูลบ้านหล่อให้คลั่งตึกการบรรดาการหาทางปัจจัยจนบางยังจีบเซ็ตคือสำหรับสตรีขมายังแต่หมดลองจะขนมเนียมจีสลับปะการณีมาดูก็รู้จีบบอกเป็นยาจากกบกับปัจจัยเขี่ยมหนังปลาปลาเนื้อสำลีบักขยมออมนั่งจึงวิธีการมวยนี้ให้โจรวมการเงี้ยจีชราแต่คางริวทับิบากวนตระการจมวยปีเยือกจริงจังจะจีจีจีมุกจีมอดจีสำลีจ้าจีกับสตรีเซ็ตเกียรติแต่กวนจองใหญ่ไอ้คือยังชีสสำเร็จดำปุกวัดจ้านมหมกไอ้ปุกวัดแต่ยังทั่วชีสสำเร็จบักกอดจ้าจ้า
ជាជាថាទស្សនិកជនជាច្រើនគឺបានទទួលជ្រាបជាមួយនឹងការលើកឡើងបទសម្ភាសនៅក្នុងថ្ងៃនេះជាមួយនឹងកញ្ញាសេរ៉ាតអេសរិទ្ធសារីតាផងដែរចា៎កញ្ញាជីចុងក្រោយនេះមានជាពាក្យពេចន៍អ្វីសម្រាប់ប្រាំផ្ញើទៅដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋរបស់យើងក៏ដូចជាសម្រាប់អ្នកដែលគ្រប់គ្រងលើកញ្ញាផ្ទាល់តែម្ដងចា៎នាងខ្ញុំអត់មានអីក្រៅពីពាក្យថាអរគុណអរគុណដល់ប្រិមត្តទស្សនិក ហើយបើសិនជាយើងទៅខាងក្រៅសូមមេត្តាចាំពាក់ម៉ាស់ឲ្យបានខ្ជាប់ខ្ជួនឧស្សាហ៍លេងដៃជាមួយសាប៊ូហើយលេងជាមួយអង្គរយើងទៅគឺយើងធ្វើយ៉ាងណារក្សាសុខភាពឲ្យបានល្អហើយជាផុតពីការរាតត្បាតនៃជំងឺដល់កាយសាហាវវីរុសកូវីដ-19 នេះចាចាកញ្ញាមិញនឹងផ្លេចនៅសំណួរមួយចាសំណួរមួយសួរអត់ទេគ្នាចាសម្រាប់សំណួរនេះជាបន្តទៀតនេះគឺចង់សួរកញ្ញាតេតតងទៅនឹងការ ដែលកញ្ញាបានឆ្លើយសំណួរនៅលើឆាកណាចាទស្សនិកជនមួយចំនួនឃើញថាកញ្ញានិយាយភាសាអង់គ្លេសបានយ៉ាងល្អប៉ុន្តែក្នុងថ្ងៃនេះគឺចង់ឲ្យកញ្ញាសម្រាយជាភាសាខ្មែរដើម្បីឲ្យទស្សនិកជនរបស់យើងបានទទួលជ្រាបផងជាមួយនឹងសំណួរដែលយើងធ្វើការឆ្លើយនៅលើឆាកចាតាំងពីពេលទៅក្នុងកម្មវិធីប្រដាក់ព្រាត់របស់យើងគឺមានសំណួរពីរវគ្គដែលជាសំណួរទី1គឺសំណួរជាប់10នាក់ចុងក្រោយចាសំណួរនោះគឺគាត់សួរខ្ញុំថាតើកញ្ញាម
ឲ្យគាត់យល់ពីមួយចំណុចទៅមួយចំណុចដោយខ្ញុំចាប់ផ្ដើមថាចាប់តាំងពីការចូលរួមក្នុងកម្មវិធីដំបូងគឺខ្ញុំមានការរៀបគំតាក់ទងទៅនឹងកម្ពុជារបស់ខ្ញុំប៉ុន្តែមូលហេតុដែលធ្វើឲ្យខ្ញុំមានភាពលេចធ្លោដោយសារតែខ្ញុំមានភាពអង់អាចក្លាហានហើយមានភាពជឿជាក់អាចឈរនៅដល់វគ្គនេះបានដូច្នេះហើយនេះគឺជាចំណុចមួយដែលខ្ញុំអាចនិយាយបានថាខ្ញុំមានភាពពិសេសនិងលេចធ្លោចាសម្រាប់សំណួរចុងក្រោយចាសំណួរចុងក្រោយគឺសួរតើតើថាតើអ្វីទៅដែលជានិយមន័យភាពជាបបរកញ្ញាចក្រវាលចាកម្ពុជាឆ្នាំ2020អញ្ចឹងសម្រាប់ខ្ញុំឆ្លើយថាអត្តន័យក្នុងនាមជាបបរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020នាងគឺជាស្ត្រីដែលមានទឹកចិត្តល្អជាស្ត្រីដែលមានទំនួលខុសត្រូវជាស្ត្រីដែលអាចធ្វើជាសំឡេងដល់ស្ត្រីផ្សេងទៀតហើយជាស្ត្រីមួយរូបដែលត្រៀមខ្លួនរួចជាស្រេចត្រៀមខ្លួនរួចជាស្រេចក្នុងការប្រឆាំងឬក៏ប្រឈមនៅអ្វីដែលគាត់ប្រឈមនៅមុខគាត់នឹងឯងចា៎នេះហើយជានិយមន័យអត្តន័យក្នុងនាមជាបបរកញ្ញាចក្រវាលកម្ពុជាចា៎នឹងជាចម្លើយរបស់ខ្ញុំចា៎គាត់ជានារីដែលមានទឹកចិត្តល្អមានទំនួលខុសត្រូវជាសំឡេងដល់នារីដទៃហើយជានារីដែលត្រៀមខ្លួនរួចជាស្រេចចាអរគុណកញ្ញានៅក្នុងថ្ងៃនេះផងដែរចាជឿជាក់ថាទស្សនិកជនភាគច្រើនពួកគាត់បានទទួលជ្រាបជាមួយនឹងបទសម្ភាសន៍នៅក្នុងថ្ងៃនេះហើយសង្ឃឹមថាពួកគាត់នឹងតាមដានរាល់សកម្មភាពរបស់កញ្ញាជាបន្តបន្តទៀតជាពិសេសទៀតនោះគឺការទៅប្រកួតនៅឯក្រៅប្រទេសក្នុងពេលឆាប់ឆាប់ខាងមុខនេះតែម្ដងចាជូនពរឲ្យកញ្ញារេសារីតាទទួលបានជ័យជំនះត្រឡប់មកប្រទេសកម្ពុជាយើងវិញចាកំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពឲ្យគេមើលមកខ្មែរយើងថាឆ្នាំនេះមិនធម្មតាពីមួយឆ្នាំទៅមួយឆ្នាំខ្លាំងទៅចាជាការបច្ចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាលោកអ្នកបានទទួលជាជាមួយនឹងបទសម្ភាសន៍របស់នាងខ្ញុំអាណារួមជាមួយនឹងកញ្ញារិទ្ធសារីតាដែលជាជ័យលីភីនៅក្នុងកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020រួចមកហើយគណៈពេលនេះនាងខ្ញុំអាណារួមជាមួយនឹងកញ្ញារិទ្ធសារីតាសូមអរគុណនិងសូមគោរពលា